លំអនកាយគរូបនឹងជ្រម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីឆានស្វាន់រាជនៅតែហ៊ានស្និទ្ធស្នាលប្រពន្ធមីចាថាថាតាស្និទ្ធស្នាលបែបណានោះឱ្យលើយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាតារាចម្រៀងរូបសង្ហាដែលធ្វើឱ្យស្រីស្រីគ្រឺតខ្នាញ់រោមទ្រង់ឆានស្វាន់រាជបានធ្វើខូបគํานានឱ្យអុកសុគន្ធកញ្ញាគំរុំអាយុ33ឆ្នាំ កាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2020ហើយលោកនៅតាបង្ហាញភាពស្និទ្ធស្នាលជាមួយសកលកញ្ញាដោយមុនដដដែលបទួជានៅថ្ងៃ ريب ការសកលកញ្ញាកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2019នោះលោកធ្លាប់បាក់មុខដោយសារតែត្រូវគេបង្អាប់សកលកញ្ញា ريب ការចូលលោកក៏ដោយ ភាពស្នស្នាលរបស់ឆនសវណ្ណរេតនៅពេលនេះមិនត្រឹមតែជាមួយសកូនកញ្ញានោះទេតែទំញទំនងរវាងលោកនិងស្វាមីសកូនកញ្ញាលោកអឹងសុកលីដែលត្រូវជាមេតារាជំនឿងរូបនេះក៏មានទំញទំនងល្អនឹងគ្នាដែរហើយលោកសុកលីមិនចេះប្រច័នភរិយាជាមួយសវណ្ណរេតឡើយ គររំលឹកថាឆានសវណ្ណរាជធ្លាប់ចាប់ដៃអោកសុគន្ធកញ្ញាច្រៀងសម្ដែងលើឆាកดนตรีហើយពេលខ្លះអ្នកទាំងពីរបានអោកគ្នាយ៉ាងស្អិតទៀតផងទៅបគេចាត់ទុកថាតារាទាំងពីរដួងគឺជាគូស្នេហ៍នឹងគ្នាប៉ុន្តែពេលអោកសុគន្ធកញ្ញាៀបការជាមួយមេរបស់សវណ្ណរាជទៅធ្វើឲ្យម្នាក់ៗស្រឡាំងកាំងគ្រប់គ្នាដោយអ្នកខ្លះយល់ថាតារាចម្រៀងរូបនេះគ្រាន់តែសម្ដែងដោយបាំងមុខស្នេហ៍ពិតរបស់សុគន្ធកញ្ញាសោះ ពុនតែអ្នកខ្លះទៀតយល់ថាសវណ្ណរាជពិតជាខូចចាត់ដោយសារសកលកញ្ញារៀបការចូលមែនបានជាពេលនេះมันព្រមយកប្រពន្ធក៏ដូចជាអត្តន័យបົດចម្រៀងរបស់លោកចំណែកលើសអញ្ចឹងឆောင်းសវណ្ណរាជធ្លាប់លេចធ្លោខ្លាំងនៅហងមាសកលឆ្នាំ2007ប៉ុន្តែតាំងពីលោកខែមុនថៃហៅខែរាស្រីមុន ធានចឹងចូលផលិតកម្មហងមេះនោះបានធ្វើឲ្យស្វណ្នរិយស្ងប់ស្ងាត់ជាងមុនស្របពេលដែលរឿងស្នេហាលោកជាមួយនិស្សិតខ្មែរនៅអាមេរិកកញ្ញាអារិយាក៏គ្មានដំណឹងរៀបការដែរហើយកែបៃជាលបីថាអ្នកជំនាញសំនាងស្រតុនរូបនេះមានប្រុសតាមស្រឡាញ់ចរើនជាងស្រីទៅវិញចាភេទស្និតស្នាលរបស់លោកឆានស្វណ្នរិយជាមួយសិគុនកញ្ញានៅពេលនេះគឺក្រំតែស្និតស្នាលលក្ខណៈអ្នករាប់អានគ្នា ទាំងប្តីទាំងប្រពន្ធតែម្ដងມັນមិនមែនហ៊ានស្និទ្ធស្នាលដោយកាលនាងនៅក្រមុំនោះឡើយដោយសារតែកាលពួកគាត់ចាប់ដៃគូគ្នាឡើងឆាកតន្ត្រីសម្ដែងម្ដងម្ដងពិតជាស្និទ្ធស្នាលរហូតធ្វើឲ្យមហាជនមួយចំនួនកត់ថាពួកគាត់គូជាស្នេហ៍នឹងគ្នាពិតមែនចា៎ហើយតេកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា